Trong phần tập ở phía và đại biểu quân của Campuchia và đại cho quân Đồng Nang miền Award gồm tàng Prep Hồ Số Phật Thăm Liên Trà miền Phật Tổng Liên trong nông long cầu ấy chịu các tình dục tên đi hỏi số oi cả cam ca đang Phật Tập Ba Sát Dân cho ở miền được biết việc rồi bạn Meta cho miền được biết việc rồi trong tam ca Việt Nam rồi bằng Prep Hồ Số đang có đối chia cả cam ca để ban Việt Nam nông thị trường đi bạn nó送oi dân chỗ ở miền được biết rồi khẳng định thua khai thác cỏ đi các bạn thua khai thác cỏ trên bạn ở miền tây trên bạn không oi băng đâu ăn mà thân là tiền bạn ăn mà thân là tiền khẳng lại từng nhiều chỗ những bạn oi ai số mà khát từng ai trên bạn khát than thôi thì tới giờ ở bên chua thì tới bạn cho mà cùng bạnซึ่งนอกจากโอกาสปีนี้เคยทาประวัติเมียนนำวัตเมียนระบาดไรบุคคลประสังพรมแตงนายจ้าอังกับท่านเตียนแตงหลับมุ้ยนำดำนางอังกับท่านเตียนพรมแตงอังกาเพลิงนำอังกาสังคมดำนางรถอังกาสังคมท้องกุศลบาลเมียนวัตเมียนนอกจากโอกาสปีนี้หายจังเทพจำทรงการอนุญาตอำเภอไหลพุกุลพระพุทธเจ้าทรงเรียบจำจับพรามโต๊ะต่อเต่าทรงกระทายบังคุมจนพวกไหลพุกุลพระอุปเชยพระได้เจ้าพระคุณดำนางเนรวัดพระได้เจ้าพระคุณวัดสระพุกุลบงพระคณาตึกษาบนางกระทาประธรรมเมกาพระผู้ทรงครุพอังได้พระอังปานิมันเมียนประแทกในคลองโอกาสเป็นนิดน้อยสิบนี้เกี่ยวกับเทียบทรงกรบกระดามาจ้าอังกับท่านเตียนแดงกับมวยนั่งดำดังอังกับท่านเตียนเดเมียนวัตเมียนนกนกกาเป็นนี่น้อยสิกใจกรบน้อยสิกใจจระพราทรงกรบกระดาคณะกรรมการอารามพิบาลคณะอาจารย์ไตรประจำในวัดเสด็จพุทธบงพระคณาตึกษาเมรุตาประเทียนวัดลูกตาอาจารย์วัดนั่งสมาชิกคณะอาจารย์ไตรพร้อมแตงคณะกรรมการดำนางอ้อยประเจียพุทธบริษัทแตงประมวลคำโดยสิกรีกรวัดเสด็จพุทธบงพระคณาตึกษาใครอาทิตย์ตีดับประมวลแค่ตุลาขนำพีบอลโซนโรยมาไทยพรำเราในไทยดับปีโรยแค่อาศัยขณะมาสร้างสัพพะพุทธศักราชปีปอนปรามโรยหกสับประมวลบ่ปดประได้ประกุลประอุปเทก็ประอุปเทประได้ประกุลกระปังประผู้โสดประทับเบกาประเทราลุเทระกระปังเกียรติสการะบักจำรันประเจ้าพุทธบริษัทประเจ้าเจ้าหนังจุนรุ่งเทพได้เกียรติกรุเนเปสัจนาสมัยในโอกาสมหานาคตระประกอบด้วยพันธุ์เรียกสมัยในพระพุทธศาสนาบางบำรุงรัง
ពេញផ្ទៃនៃបណ្ដាវត្តសេរីប្រជុំវងព្រះកណាទឹកថាប្រកបដោយសោភ័ណភាពនិងទិដ្ឋភាពដ៏ស្រស់បំព្រងក្នុងនាមជាព្រះចៅអធិការវត្តនិងជានៅប្រសងគ្រប់ព្រះអង្គគណៈកម្មការជាគណៈអចិន្ត្រៃយ៍គ្រប់ជាន់ថ្នាក់សូមអនុមោទនាចូលរួមអបអរសាទរអង្គធនទានអង្គការនានាប្រកបដោយសេចក្តីជ្រះថ្លានិងមានប្រតិយសូមនះរីករាយជាមហាកិត្តិយសសូមទទួលស្វាគមន៍ដល់ម្ចាស់អង្គធនទានអង្គធនទូត្រៃកឋិនសង្គមការឯកជនអង្គការភ្លើងនិងអង្គការសង្គមនានាដែលមានសទ្ធាជ្រះថ្លាបានកសាងបង្ហាញចូលមកកាន់នៅក្នុងអវវត្តនាក្នុងឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2569គ្រិស្តសករាជ2025ដូច្នេះក្នុងឱកាសពេលនេះខ្ញុំប្រកាសណាសូមទ្រង់ការអនុញ្ញាតបានប្រកេតនឹងជូនជាកម្មវិធីដែលត្រូវប្រព្រឹត្តឡើងនៅក្នុងឱកាសនេះមានដូចតទៅទី1សូមពុទ្ធបរិស័ទចូលរួមរក្សាសណ្ដាប់ធ្នាប់ប្រកបដោយលក្ខណៈសុជីវធម៌ឲ្យមានរបៀបរៀបរយត្រឹមត្រូវល្អក្នុងនាមយើងជាអ្នកកាន់ព្រះពុទ្ធសាសនាទី2ក្រុមនារីរបាំសិល្បៈសម្ដែងជុំបរបាច់ការទៅដល់ព្រះសង្ឃនិងពុទ្ធបរិស័ទម្ចាស់អង្គធនទានទី3នាទីឧទ្ទិសនាមទី4កម្មវិធីជូនប៉ាន់សរសើរនិងសម្ដែងនៅអំណរកថាអំពីគណៈកម្មការប្រចាំការនិងទី5វិធីគោរពទង់ព្រះពុទ្ធសាសនាដូច្នេះនៅក្នុងឱកាសពេលនេះគឺថាមាន5គឺថាប្រកាសដែលយើងត្រូវរៀបចំធ្វើនៅក្នុងឱកាសពេលនេះចឹងទៅគឺថាទី1ដោយមានព្រះពុទ្ធសោតប្រធមវាចាគណៈកម្មការគ្រប់ស្បតតប្រាក់ការរៀបចំអំពីម្ចាស់អង្គធនទានអង្គការសង្គមនិងយាយតាពុទ្ធបរិស័ទឲ្យមានរបៀបរៀបរយបានល្អហើយក៏សូមអនុញ្ញាតឈានចូលដល់កម្មវិធីទី2គឺគោរពអញ្ជើញទៅដល់ក្រុមនារីរបាំសិល្បៈសម្ដែងជុំពោបាច់ការទៅដល់ម្ចាស់អង្គធនទាននិងពុទ្ធបរិស័ទប្រសងគ្រប់ព្រះអង្គនៅក្នុងឱកាសពេលនេះបាទដល់គណៈនាទីនារីរបាំសិល្បៈក៏សូមចាប់ដើមanh nó play nào play anh đặt play nào play nha play anh bạch ca là bạch ca mình họ cô của họ muốn ông bị họ nó bị thử đại đây nó thử đại đâu bé cho mưa thành sát bé cho mưa thành mưa
tiền trong ông sư ông đánh ngồi xuống